ចាអ្នកគ្រូមករដូវតែ3ថ្ងៃទេហើយមករដូវពណ៌រដូវអត់ល្អទៀតពិបាកមានកូនអត់អឺបងខ្ញុំចង់និយាយចេះតេតទៅនឹងករណីក្នុងការមានកូនណាវាមានករណីច្រើនចូលរួមចាសូម្បីតែរដូវរបស់យើងមកឲ្យទៀងអរម៉ូនរបស់យើងដំណើរការឲ្យបានល្អចាសុខភាពស្បូនរបស់យើងល្អស្បូនរបស់យើងទំហំស្បូនរបស់យើងក៏ល្អយើងអត់មានបញ្ហាដុំអត់មានបញ្ហាដុំគិះឬក៏ដុំសាច់នៅខាងក្នុងស្បូនដៃស្បូនរបស់យើងមានប្រវែងល្អចាដើម្បីងាយស្រួលក្នុងការចាប់យកធ្វើការបង្កកំណើតសូម្បីតែប្រសិទ្ធបភ្នែកស្បូនហ្នឹងក៏ល្អដែរនឹងគឺយើងងាយក្នុងការមានកូនតែម្ដងចាអញ្ចឹងបើសិនជាគាត់ពាក់ព័ន្ធជាមួយនឹងរដូវរបស់គាត់តែបើសុខភាពស្បូនរបស់គាត់ល្អប្រសើរអាហ្នឹងក៏គាត់ងាយក្នុងការយកកូនដែរចាអញ្ចឹងវាមិនមែនត្រឹមតែអាការមករដូវមួយមុខកម្មមុខហ្នឹងកំណត់ថាយើងមានពិបាកមានកូនអត់ឬក៏យើងងាយស្រួលក្នុងការយកកូនអត់ទេគឺវាអាស្រ័យទៅលើសុខភាពស្បូនអរម៉ូនរបស់យើងខាងក្នុងដូចដែលខ្ញុំលើកឡើងមិញមិញអញ្ចឹងចាអញ្ចឹងល្អបំផុតខ្ញុំចង់ឲ្យបងទៅឆែកសុខភាពឲ្យច្បាស់ពីគ្រូមួយពេទ្យដែលមានឯកទេសជំនាញផ្នែករោគស្ត្រីឬក៏ទាក់ទងនឹងសេវាកម្មក្នុងការយកកូនពីគ្រូទាំងពីរអ្នកប្តីប្រពន្ធចាដើម្បីដឹងសុខភាពខ្លួនឯងទំហំស្បូនទំហំដៃស្បូនតើស័ក្តិសមនឹងមានកូនមានកូនអត់រដូវអរម៉ូនគឺត្រូវតែឆែកទាំងអស់អានឹងគឺច្បាស់ជាងចាច្បាស់ជាងណាបងចាអញ្ចឹងក្នុងករណីបងនេះខ្ញុំណែនាំឲ្យបងទៅឆែកសុខភាពទៅពីគ្រោះចាពីគ្រោះយោបល់ឲ្យបានត្រឹមត្រូវបើសិនជាបងសម្រេចចិត្តក្នុងការយកកូនចាអរគុណ។